ាញោម3 4ខែបានណាព្រោះអាងខំនោះវាមានជាមួយពឿនហេតាយើងគិតមើលបងអីតោះតោះណាអើបងបងទីមកដាំទឹកទុនតតិនេះហ្នឹងបងចូលឯងអូវ៉ាជាម៉េចបើបើពេញខ្ញុំដៃខ្ញុំក៏ឈោះអស់មកបោះជំរំនឹងមកយកចាំបងបោះជំរំស្មើណាមកនឹងខ្ញុំមកបាច់ចាំយកស្អីទឹកទៅតកឲ្យទឹកយើងไปชราหน่อยยังโอเคพี่โกก่อนกันเลยก็เลยมาตรงวงที่มาอืมเพราะว่าว่ากูน้องนี่สมัยจองเนิมตกดอลบอนบอนตึกลิกถมบอนถ้าลิกมวยจองตกดอลจองตกดอลนําตัวซั่นโหน่ะดอมដូចឆ្ងាយមិនដឹងខ្ញុំទៅបានក៏បានអត់ទៅខ្លួនម្ដងណាមិនដឹងណាណាដល់បានណាខ្ញុំទៅដល់នោះហើយតែនឹងលេចលេចលេចមកខាងណាគុនវាអាងទុបក្នុងក្នុងមិត្តព្រំយើងអទុបក្នុងព្រំព្រំព្រៃយើងខាងនោះណាអាងហ្នឹងអាងបោះរដ្ឋាភិបាលបងអាងថាវ៉ាក្នុងព្រៃយើងអូអីដល់ថាទៅមុខទៀតរួចបានទៅមុខទៀតបានណាគាត់ឆ្ងាយទៀតអីយូបើថាបើថាបោកក្រោយវាបើយើងទៅមុខអាចថា2ម៉ោងខាងមុខ2ម៉ោងបានឬក៏1ម៉ោងកន្លះបានវាមានទៅខាងមុខផែលនេះ2គីឡូបានយើងចាក់ឡើងទៅរោថ្នល់ទៅស៊ូវិញហើយយើងចង់មើលអាកន្លែងផ្សេងទៀតណាតែគូនងផ្លាចង់នាំទៅទឹកនោះមើលទៅឃើញដល់ដំនេះវាពិបាកបន្តិចអញ្ចឹងយើងបានដល់ប៉ុណ្ណឹងយើងត្រូវត្រឡប់ទៅនឹងក៏បានដែរណាយតាមអធិស្ឋានណាយយើអាចងអត់អីទេហ្នឹងហើយបើថាអញ្ចឹងព្រមណាស់ត្រឹមនេះឡប់ទៅវិញត្រឡប់ទៅវិញមានអាប្លោដែរបើថាទៅមុនតិចបានប្រហែល2គីឡូបានមានអាប្លោចេញទៅតែចាំមើលទៅកុំឲ្យវិលថយក្រោយទៅមកជុំមុខណាគិតថាបើសិនជាទៅមុខប្រហែល2គីឡូញោមឯអដាមទៅខាងមុខលោជាងហើយឡើងតោះ200បានឡើងហ្នឹងមកទៅនេះវាវិញបើណាគុំគុំបោះបនដែរពីនេះចូលគេ2គីឡូអណ្ដល់ថ្នល់បត់នោះដល់ពីផ្លោបត់នោះទុយផ្លោកស៊ូនោះផេជាជាចិត្តកូនធ្វើចូល10គីឡូទៀតដល់ត្រីដល់ផ្លោកស៊ូថ្ងៃជាងវិញវងវិញវងវាវិញថ្ងៃទៅមុខបាទតោះមកយើងតោតោដល់ពេល2គីឡូបានមានដល់បងបត់ទៅចឹងពួកងងយើងទៅវងចឹងថ្ងៃណាយើងមកចឹងវងគឺតោបើសិនណាផ្លូវបាទគាត់ឡើងមកវាបាទបាទលើម៉ោង9កន្លះហើយ40នាទីទៅវិញហ្មងទៅក៏មានទេសភាពអីទៅដល់ហ្នឹងក៏ទៅជិះជិះមកហើយហើយទៅក្រោយអូយគេញ៉ាំហើយអូនេះបើថាជិះនេះគេឲ្យជិះអាត្រូនទៅនេះទៅឲ្យគេហើយទៅចំធ្វើទៅចុះនៅក្នុងមុនអត់លេងតោះតោះឡើងបាត់ខ្លួនអឺបាត់ខ្លួនបាត់ខ្លួន
បងក៏យើងត្រឡប់ទៅក្រោយលោកបងអូតើនោះញុំស្អាតស្អាតប៉ុណ្ណាវាពិបាកគាត់ទៅផ្លូវអញ្ចឹងហ្នឹងអូនេះនៅកន្លែងទៅទៅទៀតចោដល់ដល់ហើយចោដល់ដល់អាងដល់ទៅចោអានេះទៅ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 ក្រោវាក្រោវិញនោះត្រីញោមត្រីអាធំលីយនោះមិនណាជើងក្រុមជើងក្រុមតែយើងមានប្រព័ន្ធអនាម័យស្អាតបាននោះហើយមានកញ្ចក់យើងនេះក៏សាងរួចហើយ10ហើយមានអាស្ពានទឹក100ម៉ែត្រអានោះណាមានទឹកលេខអានោះវាទីមិនបានជីកដោជីអុយមួយមើលអាបនលីកទឹកនេះបានទាំងអស់មើលអាទីតាំងហ្នឹងហើយប៉ុន្តែទៅជំទាវគាត់នេះថាចឹងទេគាត់ជំទាវទីជីកត្រូនទៅមុនទៅហើយឯណោឯណោឯណោជីឡានបានជីឡានចូលទៅហើយចេញទៅចុងកៅបានអូទៅហូបបាយនឹងនោះហូបបាយរបស់ខ្ញុំនឹងនោះហូបបាយរបស់បានអើយកទៅទៅបានជីឡានរបស់ខ្ញុំរបស់បានអត់ទេនឹងតតនឹងតទៅហូបបាយយកទៅនោះទៅហូបនឹងនោះបងបាយចាប់មានមានទៅហូបបាយទៅនោះបងណានឹងឡើងទៅមកThank you.
ចាំអាកន្លែងយើងមុនណាកន្លែងហោះហោះអូខ្ញុំយល់បងប្អូនឥឡូវគឺគឺដំណើរទៀតហើយតែត្រឡប់ក្រោយវិញបងយកម្ដងគាត់បងទស្សនកិច្ចសិក្សាត្រីបងប្អូនមកត្រឹមអូផាល់ជួយអូផាល់ខ្ញុំញោមបងទស្សនាក៏ជាទីជាខ្លាការគប់ឆ្លាញ់ប្រៃឈើរបស់ញោមឯកដំរួមជាមួយនឹងញោមផ្សេងផ្សេងទៀតអនដំណើរមក4កុយន្តនៅក្នុងថ្ងៃ1មីនាឆ្នាំ2019នេះហើយស្មារតីប្រនិធរឲ្យយើងបានឃើញពីការជួបរួមរបស់ញាតិញោមទាំងអស់គ្នាហើយជាមួយនឹងប្រៃព្រះអង្គគ្រូប៊ុនសលួតបាទគ្រូប៊ុនសលួតញាតិញោមយើងទំនេរគឺអាចអញ្ជើញមកទស្សនាត្រីអាចអញ្ជើញមកទស្សនាព្រៃអាចមកអញ្ជើញមកទស្សនាសត្វឬក៏អាចអញ្ជើញមកស្ដាប់សំឡេងធម្មជាតិឬក៏មកកំសាន្តអារម្មណ៍បែបចុះកម្មសិក្សាអីចឹងណាញាតិញោមឬក៏ញោមប្រុសស្រីអាចអញ្ជើញមកចុះល្បាតជាមួយព្រះអង្គគ្រូឬក៏អាចអញ្ជើញមកតាមរយៈការជួយឧបត្ថម្ភគ្រប់គ្រងតាមរយៈបច្ច័យឬក៏សម្ភារៈថវិកាអីផ្សេងដើម្បីជួយលើកកម្ពស់ក៏ជួយឲ្យព្រះអង្គបានមានលទ្ធភាពក្នុងការចុះព្រៃបន្តយុវជនបហើយប៉ុណ្ណឹងសិនចុះឲ្យរងចាំទស្សនានៅវីដេអូឃ្លីបបន្តទៀតនៃសកម្មភាពនេះយុវជនប្រុសស្រីបរងចាំទស្សនាទៅទី2យោ